បងប្អូនបាទថ្ងៃនេះគឺអត់បានមកផុសត្រីក្រឹមទេបាទមកផុសហេតុការណ៍តាំងព្រឹកតែម្ដងពេលរុញទូកបើកលក់ក៏មានហេតុការណ៍ក្តៅតាំងព្រឹកបាទបងប្អូនចាំតិចទៀតដល់កន្លែងដែលត្រូវក្តៅក្រហាយតាំងព្រឹកហ្នឹងរាល់ថ្ងៃបាត់រាល់ថ្ងៃបងប្អូនបាត់រាល់ថ្ងៃអត់ដែលសង្ស័យទេទៅថ្ងៃហ្នឹងជួបផ្ទាល់ហ្មងបងប្អូនតិចទៀតដល់ហើយចាំមើល បាទខ្ញុំកំពុងរុញទូលក់ដាក់លក់ព្រឹកឡើងរុញទូថ្ងៃហ្នឹងជួបផ្ទាល់បណ្ដោយរាល់ថ្ងៃអត់ដែលឃើញថ្ងៃនេះជួបផ្ទាល់បងប្អូនចាំមើលទៅយ៉ាងណាបងប្អូនចាំមើលនេះចាប់ដើមមកនេះឃើញបងប្អូននេះជនសង្ស័យលួចនំរាល់ថ្ងៃបងប្អូននំដាក់លក់កន្លែងទូហវេហ្នឹងបាត់រាល់ថ្ងៃចាំមើលជនសង្ស័យហ្នឹងរត់មកឡើយបងប្អូន បាទរត់មកឡើយហើយនេះអីបាទខ្ញុំបាំងដាក់រូបត្រីបាំងឲ្យខ្លាច TikTok គេចាប់ហ្មងព្រោះមានឈាមមានអីហ្នឹងប្រប៉ិនកពួនជើងបងប្អូនហើយពឹកឡើងឈាមតាំងព្រឹកបាត់នំរាល់ថ្ងៃសត្វនេះចង្រៃដល់កបងប្អូនអើយទុកវានំតែខាតទេបងប្អូនវាយវាចោលប្រហើយដែរកាត់នំកាត់អីខ្សែភ្លើង។